ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ឆាណែលយូសូនៃចាហើយនៅក្នុងវីដេអូថ្ងៃនេះផងដែរនាងខ្ញុំចង់ពំនាំនៅប្រភេទថ្នាំមួយមុខទៀតយកមកធ្វើការចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាដែលថ្ងៃនេះគឺជាប្រភេទថ្នាំដាក់ទឹកពោះម្ដងចាដែលមានឈ្មោះថាបេរូកា ហើយខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនមួយចំនួនធំគឺគាត់បានស្គាល់ហើយក៏បានធ្លាប់ប្រើប្រាស់នៅប្រភេទវីតាមីននេះហើយដែរចាដែលវីតាមីន B រូកានេះគឺជាប្រភេទ effervescent tablet មានន័យថាជាប្រភេទវីតាមីនគ្រប់ដែលគេប្រើរំលាយនៅក្នុងទឹកចាដែលវាមានរសជាតិក្រូច ដែលធ្វើឲ្យយើងងាយស្រួលក្នុងការញ៉ាំហើយវាមានរសជាតិឆ្ងាញ់ទៀតចាហើយចំពោះសារធាតុសកម្មវិញនៅក្នុងបេរូកានេះវាមិនត្រឹមតែមានពពួកវីតាមីនចម្រុះនៅក្នុងនឹងទេវាក៏មានបន្ថែមនៅពពួករ៉ែមួយចំនួនទៀតផងដែរចាហើយចំពោះវីតាមីនគឺវាប្រមូលផ្ដុំដោយ វីតាមីន B1 វីតាមីន B2 វីតាមីន B3 វីតាមីន B5 វីតាមីន B6 វីតាមីន B12 ហើយក៏វាមានរួមបញ្ចូលដោយ វីតាមីន C ផងដែរចំនួន 500 មីលីក្រាម ចាដែលគួរបញ្ជាក់ផងដែរ វីតាមីន C នេះគឺវាជួយជំរុញទៅដល់ប្រព័ន្ធភាពស៊ាំ ក៏ជួយទៅដល់គេហៅថាប្រឆាំងទៅនឹងអុកស៊ីតកម្មគឺវាប្រឆាំងទៅនឹងភាពឈឺជ្រួញចាហើយក៏មានពពោះប៊ីយូទីនមានហ្វូលិកអាស៊ីតជួយទៅដល់ក្រពះឈាមមានកាល់ស្យូមជួយទៅដល់ឆ្អឹងម៉ាញ៉េស្យូមនិងសាំងផងដែរចាជួយទៅដល់ការលូតលាស់ចាហើយក៏ចង់បញ្ជាក់ផងដែរថាវីតាមីនទាំងអស់នេះគឺវាមានអត្ថប្រយោជន៍ ជួយទៅដល់ប្រព័ន្ធការពាររាងកាយដែលធ្វើឲ្យរាងកាយរបស់យើងនឹងមាំមួនហើយជួយទៅដល់ប្រព័ន្ធខួរក្បាលជួយកាត់បន្ថយស្ត្រេសជួយឲ្យយើងនឹងគេងបានលក់ស្រួលជួយឲ្យយើងនឹងញ៉ាំបាយបានហើយបេរូកានេះផងដែរគឺពិសេសសម្រាប់អ្នកដែលគាត់ទឹមងើបពីឈឺអស់កម្លាំងហើយក៏ដូចជាអ្នកដែលគាត់ហាត់ប្រាណគាត់ចាយថាមពលច្រើនគឺគាត់ប្រើប្រភេទ វីតាមីន B វីតាមីនចម្រុះទាំងអស់នេះទៅគឺល្អសម្រាប់គាត់មែនទែនហើយចំពោះការប្រើប្រាស់វិញផងដែរគឺដោយបេរូកាជាប្រភេទ FFSN គឺគេប្រើវារំលាយនៅក្នុងទឹកដែលយើងអាចប្រើទឹកធម្មតាហើយប្រមាណជា200 មីលីលីត្រចាហើយយើងដាក់រំលាយទៅគឺយើងអាចញ៉ាំបានភ្លាមៗហើយ វីតាមីននេះគឺប្រើសម្រាប់មនុស្សពេញវ័យនិងកុមារលើសពី12ឆ្នាំ ហើយដែលយើងអាចប្រើម្ដងមួយគ្រប់នៅពេលព្រឹកជារៀងរាល់ថ្ងៃដែលយើងប្រើទៅគឺវាជួយទៅដល់ប្រព័ន្ធការពាររាងកាយនៅពេលយើងប្រើជាប្រចាំទាំងទៅធ្វើឲ្យរាងកាយយើងរឹងមាំមិនងាយឲ្យយើងនឹងឈឺជំងឺអីទេចាហើយចំពោះការហាមប្រើវិញផងដែរគឺជាហាមប្រើចំពោះអ្នកដែលមានបញ្ហាតម្រងនោមធ្ងន់ធ្ងរ ដូចជាអ្នកដែលគាត់មានគ្រោះតម្រងនោមអីគឺហាមប្រើអ្នកដែលលើសជាតិកាល់ស្យូមនៅក្នុងឈាមហើយនឹងហាមប្រើចំពោះអ្នកដែលលើសជាតិកាល់ស្យូមនៅក្នុងទឹកនោមចាអញ្ចឹងវាផ្សេងគ្នាមួយលើសជាតិកាល់ស្យូមនៅក្នុងឈាមមួយទៀតលើសជាតិកាល់ស្យូមនៅក្នុងទឹកនោមអញ្ចឹងគឺសុទ្ធតែត្រូវបានហាមប្រើមិនឲ្យហាមមិនឲ្យប្រើប្រាស់ចាហើយនឹងហាមប្រើចំពោះអ្នកដែលលើសជាតិ អុកសាឡាតនៅក្នុងទឹកនោមផងដែរចាហើយជាចុងក្រោយគឺហាមប្រើចំពោះអ្នកដែលមានប្រតិកម្មជាមួយសារធាតុណាមួយដែលមាននៅក្នុងថ្នាំនេះចាចាហើយយើងឈានមកដល់ផលរំខានវិញចំពោះផលរំខាននេះគឺវាអាចធ្វើឲ្យយើងរាកចុកពោះនិងអាចធ្វើឲ្យយើងនឹងទល់លាមកចាប៉ុន្តែបញ្ហាទាំងអស់នេះគឺវាអត់ កើតមានជាញឹកញាប់អីនោះទេចាហើយចំណុចចុងក្រោយគឺសូមពុកម៉ែបងប្អូនកុំភ្លេចអីសោះសូមទៅពិគ្រោះយោបល់ជាមួយនឹងវេជ្ជបណ្ឌិតជំនាញនិងសុខាការីជាមុនសិនមុននឹងពុកម៉ែបងប្អូនសម្រេចចិត្តក្នុងការជាវពុះវីតាមីនទាំងនេះយកមកប្រើប្រាស់
vì bố tha không cạn này khá quạt miền vitamin một mốc nó tiền này quạt ra hay quạt trong phở và thay em tiệt chẳng á chẳng cô tài tài bị phía xa cho mối năng group chấm đi nào sát cả đây chỉ muốn sân cha chẳng chỉ trong cái này xong học quân phụng mai bóng bồn từng học này để tạm đàn video mùi ní hay có xong phụng mai bóng bồn từng học này mình ta chui subscribe tên lên channel Yusonan.